កាលពីពេលថ្មីៗកន្លងទៅនេះជឿជាក់ថាប្រិយមិត្តពុកម៉ែបងប្អូននិងអ្នកលេងបណ្ដាញសង្គម Facebook ប្រកាសជាបានទទួលជ្រាបនៅដំណឹងរៀបអាពាហ៍ពិពាហ៍រហូតមានប្រពន្ធរមៀនខ្លះបានអះអាងថាតារាចម្រៀងដ៏ល្បីនិងជារាជនីសម្លេងធម្មជាតិអ្នកនាងមាសសុខសុភាបានរៀបការរហូតមានកូនប្រុសពេញកំឡោះដ៏ស្រស់ស្អាតថែមទៀតផង យ៉ាងណាមិញក្រោយពីមានដំណឹងសោះសាយរឿងរៀបការរហូតមានកូនកំឡោះសង្ហានោះមេសុខសុភាក៏ពុំមានប្រតិកម្មអ្វីតបបដិសេធអ្វីនោះឡើយផ្ទុយទៅវិញអ្នកនាងរត់តែបង្ហាញសកម្មភាពរស់នៅប្រចាំថ្ងៃជាមួយគ្រួសារពេលញ៉ាំអាហារថែមទាំងបង្ហោះកូនប្រុសនិងហៅកូនៗពេញពេញមាត់លើបណ្ដាញសង្គមផងដែរ ប៉ុន្តែទោះជាយ៉ាងណាគេនៅតែមិនទាន់ជ្រាបច្បាស់អំពីរឿងនេះនៅឡើយខណៈដែលអ្នកនាងមេសុខសុភានៅមិនទាន់មានការបកស្រាយជាសាធារណៈប្រាប់ដល់មហាជននៅឡើយទេនៅថ្ងៃទី17កក្កដាឆ្នាំ2022អ្នកនាងមេសុខសុភាបានបង្ហោះសារថាម៉ាក់ស្រឡាញ់កូនណាស់តែត្រូវតែទ្រាំគ្មានការជួបណាដែលមិនមានការបែកនោះឡើយសូមកូនទទួលបានសុខសុវត្ថិភាពតាមផ្លូវរៀនសូត្រឲ្យពូកែកុំឲ្យម៉ាក់និងប៉ាខកចិត្ត កូនជាអ្វីៗនឹងជាក្តីសង្ឃឹមរបស់ពួកយើងចានេះគឺជាកូនប្រុសសំណពចិត្តរបស់អ្នកនាងមេសុខសុភាឃើញថាស្រស់សង្ហាខ្លាំងមែនទែនពេញកំឡោះបាត់ទៅហើយប្រិមិត្តមួយចំនួនប្រកាសជាមិនបានដឹងទេថាអ្នកនាងមេសុខសុភាបានរៀបអាពាហ៍ពិពាហ៍គឺតាំងពីឆ្នាំ2009មកម្លេះជាមួយនឹងលោកឥតរ៉ាដាដែលជាបុរសសង្ហា អាចតែកចិត្តមានសុខសុភាជាប់ហើយមកដល់ពេលនេះប្រិមិត្តមួយចំនួនក៏មិនបានដឹងទេថាអ្នកនាងមានសុខសុភាមានកូនកំឡោះទៅហើយហើយពេលនេះទៀតមានសុខសុភាក៏បានឃ្លាតឆ្ងាយអំពីកូនប្រុសហើយដោយកូនប្រុសត្រូវទៅរៀននៅឯក្រៅប្រទេស ហើយអ្នកនាងក៏បានបង្ហាញក្តីស្រឡាញ់ជាខ្លាំងចំពោះកូនប្រុសពិតជាស្រឡាញ់និងថ្នាក់ថ្នមកូនខ្លាំងមែនទែន ចាអរគុណបងប្អូនទាំងអស់គ្នាតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា